យើងតែគិតថាការមើលវីដេអូខ្លីៗហើយលឿនៗហ្នឹងណាវាគ្រាន់តែជាបញ្ហារបស់កុំក្មេងទេប៉ុន្តែការមើលវីដេអូខ្លីៗហើយលឿនៗដូចជាវីដេអូនៅក្នុង TikTok Facebook Reel ឬក៏ YouTube Short អីហ្នឹងណាគឺវាប៉ះពាល់ដល់ខួរក្បាលយើងដែលជាមនុស្សធំដូចគ្នាមានការស្រាវជ្រាវច្រើនណាស់ដែលបង្ហាញថានៅពេលដែលយើងមើលវីដេអូលក្ខណៈ short form ឬក៏យើងហៅថាវីដេអូខ្លីៗហ្នឹងច្រើនលើសលប់ខ្លាំងពេកណាវានឹងធ្វើឲ្យប៉ះពាល់ទៅដល់ការគ្រប់គ្រងអារម្មណ៍របស់យើងនឹងឆាប់ stress យើងនឹងឆាប់ថប់បារម្ភឬក៏ពីអង់គ្លេសយើងហៅថា depress ហ្នឹងឬក៏យើងមាន anxiety អីជាដើមហើយវាក៏តាក់ទងជាមួយនឹងការគេងរបស់យើងដូចគ្នាយើងគេងអត់គ្រប់គ្រាន់ឬក៏យើងគេងអត់ស្កប់ហើយអីដែលពិបាកខ្លាំងជាងនឹងទៀតគឺយើងចាប់ផ្ដើមធ្វើការងារអីមួយដោយពិបាកក្នុងការផ្ដោតអារម្មណ៍ទៅលើការងារមួយហ្នឹងចឹងនិយាយថាយើងធ្វើការងារហ្នឹងអត់ទាន់បានកន្លះម៉ោងឬក៏1ម៉ោងស្រួលបួលផងចាប់ផ្ដើមមានអារម្មណ៍ធុញមានអារម្មណ៍ថាតបប្រមល់ឬក៏របៀបដូចធ្វើការអីមួយដើម្បីមក entertain ខួរក្បាលខ្លួនឯងឬក៏ធ្វើការមើលវីដេអូអីមួយដើម្បីឲ្យខួរក្បាលខ្លួនឯងមានអារម្មណ៍ថា relax អីអញ្ចឹងណាមានអារម្មណ៍ថាធូរស្រាលជាងមុនអីអញ្ចឹងទៅអញ្ចឹងបញ្ហារបស់យើងនៅពេលបច្ចុប្បន្នគឺយើងពិបាកក្នុងការផ្ដោតអារម្មណ៍ក្នុងការធ្វើការងារមួយឲ្យបានរយៈពេលយូរដែលគេហៅថា deep work ប៉ុន្តែយើងធ្វើការងារមួយបាន5-10នាទីកន្លះម៉ោងឬក៏1ម៉ោងយើងចាប់ផ្ដើមមានអារម្មណ៍ថាធុញមានអារម្មណ៍ថាការងារនឹងលំបាកមានអារម្មណ៍ថាខួរក្បាលយើងត្រូវការសម្រាកអីអញ្ចឹងទៅអញ្ចឹងអាហ្នឹងវាកើតឡើងដោយសារតែការមើលវីដេអូខ្លីៗហ្នឹងច្រើនពេកហើយវីដេអូដែលខ្ញុំធ្វើរាល់ថ្ងៃហ្នឹងក៏វាជាលក្ខណៈ short form វីដេអូដែរវីដេអូខ្លីៗហើយអាហ្នឹងវាមិនមែនជាអីដែលខ្ញុំចង់ធ្វើទេគឺខ្ញុំចង់ធ្វើ YouTube ចង់ធ្វើវីដេអូវែងប៉ុន្តែនៅពេលដែលខ្ញុំសាកធ្វើទៅអត់មានអ្នកចូលទៅ subscribe channel របស់ខ្ញុំហើយក៏អត់មានអ្នកចូលទៅមើលវីដេអូរបស់ខ្ញុំនៅលើ YouTube ដូចគ្នាដល់ពេលអញ្ចឹងយើងមានអារម្មណ៍ថាបាក់ទឹកចិត្តក្នុងការចែករំលែកបទពិសោធន៍របស់យើងអីដែលយើងដឹងអីដែលយើងមានកន្លងមកហ្នឹងនៅលើ platform YouTube នៅពេលដែលខ្ញុំធ្វើការចែករំលែកចំណេះដឹងអីផ្សេងឬក៏បទពិសោធន៍អីផ្សេងជាលក្ខណៈ short form វីដេអូលក្ខណៈវីដេអូខ្លីៗហ្នឹងបែរជាមានអ្នកមកមើលច្រើននៅលើ TikTok ឬក៏ Facebook របស់ខ្ញុំអីអញ្ចឹងទៅអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ឲ្យខ្ញុំធ្វើវីដេអូលក្ខណៈវែងជាជាងលក្ខណៈខ្លីៗអញ្ចឹងសូមអ្នកទាំងអស់គ្នាជួយទៅ subscribe YouTube channel របស់ខ្ញុំម្នាក់មួយមកហើយចាំជួយ comment នៅលើវីដេអូរបស់ខ្ញុំនៅលើ YouTube ផងដើម្បីឲ្យខ្ញុំដឹងថាអ្នកទាំងអស់គ្នាពិតជាចង់មើលវីដេអូលក្ខណៈ long form វីដេអូជាជាងមើលវីដេអូលក្ខណៈ short form វីដេអូឬក៏វីដេអូខ្លីៗបែបនេះអរគុណច្រើន